ទឹកប្រាក់បន្ថែមច្រើនពីបណ្ដាញទូរស័ព្ទគុណភាពអន់មានប្រយោជន៍អ្វីបើពិបាកធ្វើការហៅទូរស័ព្ទចេញនិងនិយាយស្ដាប់មិនលឺទទួលទឹកប្រាក់បន្ថែមពិតប្រាកដនិងរីករាយជាមួយសេវាទូរស័ព្ទគុណភាពល្អដាច់គេមានតែពី Cellcard បញ្ចូលទឹកប្រាក់ចាប់ពីថ្ងៃទី27ដល់28វិច្ឆិកានិងទទួលបានទឹកប្រាក់បន្ថែម 100% ពី Cellcard ប្រព័ន្ធទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជា